អ្នកប្រឡងប័ណ្ណដប់ចែកគ្នាដឹងករណីប័ណ្ណការឬក៏សលាកកប័ណ្ណប័ណ្ណដប់ប៉ែកជនគឺត្រូវស្រោតធ្វើរឿងទាំងនេះឲ្យបានលឿនបំផុតដើម្បីមានសិទ្ធិទទួលបានការប្រឡងវិញបងប្អូនជាទីគោរពអានរឿងរ៉ាវទាំងនេះมันអាចខ្ជះខ្ជាយបានទេជាពិសេសករណីកាតប័ណ្ណដប់ក៏ដូចជាកាតសម្រាប់ធ្វើការប្រឡងបើមិនជាខ្ជះខ្ជាយអាចនឹងជួបបញ្ហាធំ ជាពិសេសក្មួយៗរយៈពេល12ឆ្នាំគឺមានតែប្រហែលជា2ថ្ងៃកន្លះតែប៉ុណ្ណោះដើម្បីសម្រេចចូកវាសនាថាទៅបន្តឬក៏នៅកន្លែងដើមស្របពេលដែលមកក្មួយៗបាត់កាណឬក៏ជួបនៅបញ្ហាអ្វីមួយនោះគឺត្រូវតែផ្ដោតដំណឹងភ្លាមភ្លាមមិនត្រូវទុកយូរនោះទេដើម្បីឲ្យឆាប់បានមានសិទ្ធិប្រឡងខាងវិញពីព្រោះថាករណីប្រឡងបាក់ដុកគឺជារឿងសំខាន់ណាស់ រយៈពេលរៀនសោតអស់12ឆ្នាំគឺសម្เร็จជោគវាសនាតែពីរថ្ងៃកន្លះគឺសម្រាប់គួយៗនិងបងប្អូនដែលត្រូវការប្រឡងបាក់ដបនៅពេលដល់ក្រោយខាងមុខនេះដោយចំណុចឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីមុនតាមទៀតការប្រឡងសញ្ញាបត្រមិធុមសិក្សាទុតិយភូមិឆ្នាំសិក្សា2022និងប្របទៅ នៅសបែកប្រឡងថ្ងៃទី5ខែធ្នូឆ្នាំ2022ខាងមុខនេះដែលនឹងយងទៅតាមការបញ្ជាក់នឹងជានមកដល់នៅពេលឆាប់ឆាប់ខាងមុខនេះហើយបังតែមួយខែទៀតតែប៉ុណ្ណោះហើយពលគឺពេលដែលមិនដល់មួយខែទៀតនោះឡើយដែលប៉ែកជនទាំងអស់ត្រូវត្រៀមខ្លួនជាបណ្ដាបណ្ដាសម្រាប់ទៅប្រឡងនៅក្នុងនោះមុននឹងការប្រឡងមកដល់តើគួយគួយត្រូវត្រៀមអ្វីខ្លះ យ៉ាងណាក៏ដោយទន្ទឹមនឹងថ្ងៃប្រឡងដែលនឹងជាខិតជិតចូលមកដល់ថ្មីៗនេះក្រសួងអប់រំយុវជននិងកីឡាលោកបានបញ្ជាក់ឲ្យដឹងផងដែរថានៅក្នុងករណីបើសិនជាបេក្ខជនបាត់បានសម្គាល់ខ្លួនឬក៏ស្លាកក្បាត់អត្តនោមឯកជនគឺត្រូវតែអនុវត្តតាមវិធានការទាំងនេះដូចជាមុនការប្រជែងប្រឡងបេក្ខជនចំណេះដឹងទូទៅ នឹងបំពេញបុជាគឺត្រូវតាក់ទងទៅជាមួយនឹងគណៈគ្រប់គ្រងសាលាឬក៏បាយកជនស្វ័យរិទ្ធត្រូវតាក់ទងទៅជាមួយនឹងមន្តីអប់រំយុវជននិងកីឡានឹងឲ្យបានឆាប់បំផុតដើម្បីស្នើសុំប័ណ្ណសមកលខ្លួនសាលាកបាត់ឯកជនថ្មីឡើងវិញឬក៏លិខិតបញ្ជាក់ដែលមានដំណライស្មាល់នៅក្នុងគោលដំណារនឹងការធ្វើសំណេរ ឯកជនត្រូវតេកតងទៅប្រធានមណ្ឌលដើម្បីស្នើសុំលិខិតអនុញ្ញាតឲ្យចូលប្រឡងនេះទើបបានបានបើមិនធ្វើទៅតាមការរៀបរាប់ខាងលើនេះទេគឺមិនបាននោះឡើយនៅក្នុងគោលដំណើកុដទាំងនេះដូច្នេះក្មួយៗត្រូវចងចាំថាការប្រឡងសញ្ញាបត្រមិញឈុំសិក្សាទុតិយភូមិសម័យប្រឡងនឹងចូលមកដល់នៅក្នុងថ្ងៃទី5ខែធ្នូ ឆ្នាំ2022ខាងមុខនេះហើយត្រៀមខ្លួនហើយឬនៅដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like